ដំណាងក្រុមហ៊ុននាំមន្ត្រីជំនាញចុះពិនិត្យមើលឈើនៅតាមគល់ឈើបើសិនជាក្រុមហ៊ុនអះអាងថាឈើទាំងនោះបានមកពីការឈូសឆាយព្រៃសម្បត្តិទាន ប្រធានគណៈកម្មការបង្ក្រាបបទល្មើសព្រៃឈើថ្នាក់ជាតិអាដាមនេះដំសណៃសៅសុខាបានបញ្ជាឲ្យខាងតំណាងក្រុមហ៊ុនឆៃណាដៃណាមិចត្រូវនាំមន្ត្រីជំនាញចុះទៅពិនិត្យមើលតាមគុលឈើទាំងអស់បើក្រុមហ៊ុនអះអាងថាឈើទាំងនោះបានមកពីការឈូសឆាយដីសម្បត្តិសេដ្ឋកិច្ចមួយនេះមានប្រសាសន៍លើកឡើងបែបនេះគឺខណៈដែលអាដាមប្រធានគណៈកម្មការបានអញ្ជើញចុះត្រួតពិនិត្យទីតាំងស្តុកឈើរាប់ពាន់ដើមនៅក្នុងក្រុមហ៊ុនដែលមានទីតាំ
ប៉ុន្តែដោយសារនេះជាឈើដែលស្ថិតនៅក្នុងក្រុមហ៊ុនឆៃណាដៃណាមិក ហើយខាងតំណាងក្រុមហ៊ុនក៏បានចេញមុខមកអះអាងថាឈើនេះគឺបានមកពីក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចបន្ទាប់ពីឈូសឆាយដីព្រៃនៅក្នុងតំបន់នោះដើមក៏បានជំរុញឲ្យមន្ត្រីជំនាញរដ្ឋបាលព្រៃឈើមន្ត្រីបរិស្ថានចុះស្រាវជ្រាវនិងផ្ទៀងផ្ទាត់មើលជាក់ស្ដែងដែរថាឈើនេះបានដកចេញពីដីដែលបានទទួលសិទ្ធិសម្បត្តិសេដ្ឋកិច្ចពីក្រសួងកសិកម្មនេះថាតើពិត ប្រកាសជាយកឈើចេញពីនឹងមែនឬមិនមែនដើម្បីរកខុសត្រូវទី2គឺការដែលយើងរកមិនឃើញនៅភ័ស្តុតាងណាថាមិនយកចេញពីដីសម្បត្តិនេះសួរថាតើឈើនេះយកមកពីណាជាមួយគ្នាអាដាមក៏បានបញ្ជាក់ដល់កងកម្លាំងនគរបាលជាតិនិងកងរាជអាវុធហត្ថត្រូវស្រាវជ្រាវបញ្ហានេះថាតើឈើចេញពីទីណាហើយអ្នកណាជាម្ចាស់ឈើដែលយកទៅដាក់នៅទីនេះ នេះគឺក្នុងករណីដែលរកឃើញថាឈើនេះមិនមែនចេញពីទីតាំងណឹងអាដាមក៏បានអំពាវនាវសុំឲ្យប្រជាពលរដ្ឋក៏ដូចជាសមាជិករួមទាំងក្រុមអ្នកសារព័ត៌មានផងជួយផ្ដល់ព័ត៌មានបើដឹងថាប្រភពឈើមួយនេះចេញពីទីតាំងណាមួយសូមផ្ដល់តម្រុយដើម្បីឲ្យគណៈកម្មការដែលមានភារកិច្ចពីរាជរដ្ឋាភិបាលនេះទទួលបានព័ត៌មានជាក់លាក់ ជាងដើម្បីមានសេចក្តីសន្និដ្ឋានច្បាស់លាស់ចំពោះឈើដែលមាននៅក្នុងទីនេះក៏ដូចជានៅកន្លែងផ្សេងៗទៀតដែលឈើទាំងអស់ដែលមាននៅទីនោះអាចឧត្តមក៏បានចាត់ឲ្យមន្ត្រីជំនាញបន្តវាស់វែងដើម្បីទទួលបានចំនួនជាក់លាក់ចំណែកឯកម្លាំងប្រដាប់អាវុធត្រូវការពារសន្តិសុខហាមមិនឲ្យមានការចល័តឈើចេញពីទីតាំងខាងលើនេះរងចាំចំណាត់ការនិងការណែនាំជាថ្មី បយងទៅតាមសេចក្តីរាយការណ៍ចុងក្រោយតកតងទៅនឹងប្រតិបត្តិការបង្ក្រាបបណ្ដាមឺព្រៃឈើគឺបានឲ្យដឹងថានៅព្រឹកមិញកងរាជអាវុធហត្ថបានចុះទៅពិនិត្យឃ្លាំងស្តុកឈើរបស់អុកញ៉ាទ្រីភិបដែលមានទីតាំងស្ថិតនៅស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងរួមជាមួយនឹងទំនប់វារីអគ្គិសនីសេសានក្រោមពីររបស់លោកអុកញ៉ាកិតមេឃផងដែរ